ពានរង្វាន់នូបែលគឺជាសំណុំពានរង្វាន់អន្តរជាតិដែលត្រូវបានរៀបចំឡើងដោយស្ថាប័នស៊ុយអែតនិងណ័រវេសពានរង្វាន់នេះត្រូវបានបង្កើតឡើងដោយសារបណ្ដាប្រទេសលោកអាល់ហ្វ្រិតណូបែលដែលជាគីមីវិទូវិស្វករឧស្សាហករជនជាតិស៊ុយអែតម្នាក់លោកអាល់ហ្វ្រិតប៊ឺនហាត់ណូបែលកើតនៅទីក្រុងស្កតខុំក្នុងឆ្នាំ1883ហើយ4ឆ្នាំក្រោយមកក្រុមគ្រួសាររបស់លោកបានផ្លាស់ប្ដូរទៅរស់នៅប្រទេសរុស្ស៊ី ឪពុករបស់លោកបានបើករោងចក្រមួយនៅទីក្រុងភីតឺបឺកដែលផលិតគ្រឿងផ្ទុះនិងបរិក្ខារយោធាដទៃទៀតហើយទទួលបានជោគជ័យគួរសមលោកណូបែលបានទទួលការអប់រំនៅប្រទេសរុស្ស៊ីព្រមទាំងនៅបារាំងនិងសហរដ្ឋអាមេរិកហើយលោកបានក្លាយជាគីមីវិទ្យាដ៏ពូកែម្នាក់នៅពេលជំនួញឪពុករបស់លោកជួបវិបត្តិបន្ទាប់ពីសង្គ្រាមនៅតំបន់ ព្រីមៀមវ័របានបញ្ចប់ទៅលោកណូបែលនិងគ្រួសារបានត្រឡប់ទៅសូវៀតវិញហើយលោកក៏បានបង្កើតកន្លែងពិសោធន៍ដើម្បីពិសោធន៍ជាមួយសារធាតុទុះនៅក្នុងឆ្នាំ1867ការផ្ទុះរោងចក្រមួយនៅកន្លែងរបស់លោកបានសម្លាប់បងប្អូនប្រុសលោកម្នាក់និងមនុស្សមួយចំនួនទៀតនៅឆ្នាំ1867លោកណូបែលក៏បង្កើតបានគ្រឿងផ្ទុះមួយប្រភេទដែលលោកហៅថាឌីណាម៉ៃចាប់ពីពេលនោះមកលោកណូបែលក៏បានរក ប្រាក់ចំណូលបានច្រើនខណៈគ្រប់គ្នាបានយករបបកំហើញរបស់លោកទៅប្រើប្រាស់ក្នុងវិស័យសំណង់និងក្នុងសមរភូមិក្រោយមកលោកណូបែលក៏បានបង្កើតគ្រឿងផ្ទុះជាច្រើនប្រភេទផ្សេងៗទៀតផងដែរខណៈមនុស្សមួយចំនួនបានហៅលោកថាឈ្មោះនៃសេចក្តីស្លាប់ដោយសារតែការបង្កើតគ្រឿងផ្ទុះទាំងអស់នោះតាមពិតទៅលោកណូបែលគឺជាបុគ្គលដែលមាននិន្នាការសន្តិភាពនិយមហើយក្រោយមកលោកក៏បានចាប់ផ្ដើមប្រួយបារម្ភ យ៉ាងខ្លាំងអំពីផលប៉ះពាល់នៃរបបកំហើញរបស់លោកទៅលើពិភពលោកផងដែរបន្ទាប់ពីទទួលមរណភាពនៅទីក្រុងសានរីម៉ូរបស់អ៊ីតាលីនៅថ្ងៃទី10ខែធ្នូឆ្នាំ1896ទ្រព្យសម្បត្តិភាគច្រើនរបស់លោកណូបែលត្រូវបានយកទៅបង្កើតជាកម្មវិធីពានរង្វាន់ដែលត្រូវបានផ្ដល់ជារៀងរាល់ឆ្នាំទៅលើផ្នែករូបវិទ្យាគីមីវិទ្យាអក្សរសាស្ត្រវេជ្ជសាស្ត្រនិងសន្តិភាពតាមពាក្យបណ្ដាំរបស់លោកនៅក្នុងបណ្ដាំលោកណូបែលបានបញ្ជា
របបកំហើញអាចយកទៅប្រើប្រាស់ជាប្រយោជន៍សម្រាប់មនុស្សជាតិទាំងមូលនិងដើម្បីលើកកម្ពស់សន្តិភាពរយៈពេល5ឆ្នាំគត់ក្រោយមរណភាពរបស់លោកណូបែលការប្រគល់ពានរង្វាន់ណូបែលដំបូងក៏ត្រូវបានប្រារព្ធឡើងការប្រគល់ពានរង្វាន់ណូបែលលើកដំបូងបំផុតត្រូវបានរៀបចំឡើងនៅទីក្រុង Stockholm របស់ស៊ុយអែតដែលជាកន្លែងកំណត់របស់លោកណូបែលសម្រាប់ផ្នែករូបវិទ្យាគីមីវិទ្យាវេជ្ជសាស្ត្រអក្សរសាស្ត្រនិងសន្តិភាពពិធីនេះត្រូវបានប្រារព្ធឡើងគម្រប់ខួប5ឆ្នាំនៃមរណភាពរបស់លោក Alfred Nobel ម្ចាស់ជ័យលាភី Nobel ដែលល្បីល្បីរួមមានដូចជាប្រធានាធិបតីអាមេរិកទី26លោក Theodore Roosevelt អ្នកប្រាជ្ញរូបវិទ្យា Albert Einstein អ្នកនិពន្ធល្ខោន George Bernard Shaw អតីតនាយករដ្ឋមន្ត្រីចក្រភពអង់គ្លេស Winston Churchill អ្នកកាសែត Ernest Hemingway សកម្មជនតស៊ូសិទ្ធិសេរីភាព Martin Luther King Jr. សម្តេចសង្ឃទី3 Dalai Lama អតីតនាយករដ្ឋមន្ត្រីសហភាពសូវៀតMikhail Gorbachev អតីតប្រធានាធិបតីអាហ្វ្រិកខាងត្បូង Nelson Mandela និងប្រធានាធិបតីសហរដ្ឋអាមេរិកទី44លោក Barack Obama ពេលខ្លះមេដឹកនាំនិងអង្គការជាច្រើនបានទទួលពានរង្វាន់ Nobel សន្តិភាពខណៈក្រុមអ្នកស្រាវជ្រាវជាច្រើនជារឿយៗបានទទួលពានរង្វាន់ Nobel ផ្នែកវិទ្យាសាស្ត្ររួមគ្នាសម្រាប់របកកំហើញរបស់ពួកគេនៅឆ្នាំ1968ពានរង្វាន់ Nobel មួយផ្នែកផ្សេងទៀតទាក់ទងនឹងផ្នែកវិទ្យាសាស្ត្រសេដ្ឋកិច្ចត្រូវបានបង្កើតឡើងដោយធនាគារជាតិស៊ុយអែតហើយវាត្រូវបានប្រគល់ជូនដល់ម្ចាស់ជ័យលាភីលើកដំបូងនៅឆ្នាំ1969គួរជំរាបថារាជបណ្ឌិតសភាវិទ្យាសាស្ត្រនៃប្រទេសស៊ុយអែតជាអ្នកសម្រេចទៅលើការប្រគល់ពានរង្វាន់ Nobel ផ្នែករូបវិទ្យាគីមីវិទ្យានិងវិទ្យាសាស្ត្រសេដ្ឋកិច្ចចំណែកវិទ្យាសាស្ត្រវិទ្យាសាស្ត្រស៊ុយអែត Swedish Royal Caroline Medical Surgical Institute ជាអ្នកកំណត់លើការប្រគល់ពានរង្វាន់ Nobel ផ្នែកវិទ្យាសាស្ត្រឬសេរីវិទ្យារីឯបណ្ឌិតសភាស៊ុយអែតជ្រើសរើសផ្នែកជ័យលាភីអក្សរសាស្ត្រហើយគណៈកម្មាធិការមួយត្រូវបានជ្រើសតាំងដោយសភាជាតិប្រទេសណ័រវេសគឺជាអ្នកសម្រេចលើផ្ដល់រង្វាន់ Nobel សន្តិភាពពិធីផ្ដល់ពានរង្វាន់ Nobel នៅតែត្រូវធ្វើឡើងជារៀងរាល់ឆ្នាំជាប់រហូតគឺនៅថ្ងៃទី10ខែធ្នូដែលត្រូវជាខួបមរណភាពរបស់លោក Nobel ពានរង្វាន់ Nobel នីមួយៗភ្ជាប់ជាមួយនៅរង្វាន់សាច់ប្រាក់
1.4 លានដុល្លារហើយម្ចាស់ជ័យលាភីក៏ទទួលបានមេដាយមាសដែលមានឆ្លាក់រូបលោកណូបែលនៅលើនោះផងដែរ